បន្ទាមីទូលព្រះបង្គំខ្ញុំបកណាសូមរបស់សិកាក្រាបថ្វាយបង្គំចំពោះឧទ្ទិសដៅនៃព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាសូមមកសក្ការៈអានចំពោះបកណ្ណាគុណចាស់គ្រប់ព្រះអង្គមរានពោញាតិញោមប្រុសស្រីលោកតាលោកយាយបានសក់បានសេកាឧត្តមចក្រព្រះធិជាបងប្អូនពូមីងយាយតាកុមារីកុមារាយុវជនយុវតីទាំងអស់ដោយសេចក្តីរាប់អានដោយថ្ងៃនេះសាច់ញាតិរបស់ញោមឧបាសកកែវសូត្រណែក៏មាននៅទុកជាតំនួនព្រោះតែបាត់បង់នៅញាតិជាទីស្រឡាញ់ដោយបាត់បង់ញោមបានសក់កែវសូត្រដែលជាឪពុកណែជាជីតាឬក៏ជាបងប្អូនសាច់ញាតិជាមួយគ្នានឹងក៏មានសក្តីទុកជាខ្លាំងដោយញោមក៏ណាបានធ្វើបរណកាលអរិយពេល2ថ្ងៃណា2ថ្ងៃហើយហើយក្នុងជនមេយុ83ឆ្នាំទៅដោយរោគាពេទ្យជាប្រចាំដូច្នេះខ្ញុំបកណ្ណាអាត្មាភាពក្នុងថ្ងៃនេះក៏ត្រូវនឹងថ្ងៃអង្គារ11កើតខែពិសាឆ្នាំកុលឯកសកពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី15ទី14ដែលត្រូវនឹងថ្ងៃទី14ខែឧសភាឆ្នាំ2019ទៅអញ្ចឹងទេក៏បានឱកាសដើម្បីនឹងសម្ដែងពធទេសនាទាក់ទងពីបុណ្យសពក៏ដូចជាបុណ្យឈាបនកិច្ចដែលញាតិញោមប្រុសស្រីលោកតាលោកយាយឧបាសកឧបាសិកាតែងតែធ្លាប់បានស្ដាប់ដែលនិយាយអំពីប្រវត្តិបុណ្យឈាបនកិច្ចក៏ដូចជាកិច្ចជាច្រើនដែលគួរធ្វើនៅក្នុងបុណ្យសពនេះឃើញថាកិច្ចនិមួយនិមួយនៅក្នុងពិធីបុណ្យសពសតើមានកិច្ចធ្វើខកខកគ្នាណាញាតិញោមណែខ្លះទៅធ្វើកិច្ចទៅតាមប្រទេសជាតិអ្នកកាន់ពុទ្ធសាសនាឬក៏ណាធ្វើកិច្ចចំពោះណាលទ្ធិប្រសើរតាមតែធ្លាប់ដឹងសម្រាប់កិច្ចពិធីធ្វើនៅក្នុងបុណ្យសពកិច្ចក្នុងពុទ្ធសាសនាយើងគឺគេហៅថាកិច្ចបូជាដោយព្រះអគីបូជាកលែងឈាបនដ្ឋានឬក៏ឈាបនកិច្ច
ដែលកលិញជាបណ្ណាឋានមានន័យថាជាកលែងដែលកំតិចឬក៏កលែងដុតកំឡោចនៅសាក់សពណាដើម្បីឲ្យញាតិរបស់យើងនឹងគឺណាអានឹងយើងធ្វើតាមសាសនារបស់យើងណាពុទ្ធសាសនាសម្រាប់សាសនាឥណ្ឌូសពុចិនឬក៏សាសនាគេផ្សេងអានឹងគេធ្វើតាមជាយោហុងស៊ុយដោយយោស័កសពនឹងទៅណាទៅកប់ទុកក្នុងដីឬក៏ទៅបោះចោលទីស្មោសានសម័យពុទ្ធកាលសម័យនោះមានបរិស័ទខ្លះគាត់ពេលដែលញាតិស្លាប់យកទៅបោះចោលតាមព្រៃដល់ពេលបោះចោលតាមព្រៃពួកថ្មាតសត្វថ្មាតណាថ្មាតស៊ីពោះវៀនចាណាស៊ីសាក់សពនឹងសម័យនៅយូលងណាស់ហើយអានឹងគឺពួកសត្វនឹងស៊ីសាក់សពជួនកាលទៅពួកអមនុស្សក៏ស៊ីសាក់សពនឹងដែរណាដល់ពេលយូរយូរទៅវាអាចកើតជាប្រៃអាចកើតជាទីកន្លែងដែលអត់ល្អបោះចោលសត្វទៅសាក់សពមនុស្សមើលទៅស្ទើរតែអត់មានអ្នកណាហ៊ានចូលនៅក្នុងប្រៃនឹងប្រៃខ្មោចដាក់ឈ្មោះទៅប្រៃខ្មោចព្រៃដែលកន្លែងគេបោះសាក់សពណែកន្លែងខ្លះទៀតទៅគេយកសាក់សពហ្នឹងទៅបណ្ដែតទៅតាមស្ទឹងតាមទន្លេពីព្រោះគេយល់ឃើញថាបើយកសាក់សពហ្នឹងទៅបោះចោលក្នុងទឹកទន្លេដងអូអានឹងគេយល់ថាសាក់សិទ្ធគេជឿជាក់ថាស្ទឹងណាក៏ដោយឲ្យតែយកទៅបោះចោលឬក៏យកទៅកប់មកយកទៅបណ្ដែតតាមទឹកអានេះគឺស័ក្តិសិទ្ធិហើយអាចនាំពលឹងនាំពលឹងស័ក្តិសមនឹងទៅកាន់ឋានសួគ៌ទៀតអានេះតាមលទ្ធិព្រហ្មញ្ញសាសនាពួកព្រាហ្មណ៍ណែហើយដល់ពេលអញ្ចឹងទៅអានេះគឺជំនឿតតគ្នាមកអញ្ចឹងណាប៉ុន្តែដល់ពុទ្ធសាសនាបូជាដោយព្រះអគីណាបូជាព្រះសម្មាសម្ពុទ្ធដូចគ្នាកាលព្រះអង្គព្រះនិព្វានក៏មានបរិស័ទនឹងបូជាព្រះអង្គដោយព្រះអគីដែរព្រះអរហន្តទាំងឡាយដែលលោកបានសម្រេចនៅអនាគាអរហត្តសោតាបត្តផលអីហ្នឹងពេលដែលលោកព្រះនិព្វានក៏គេបូជាដោយព្រះអគីដែរណាអានឹងយើងមិនអាចបន្ទោសថាខាងណាខុសខាងណាត្រូវទេតែយើងនិយាយទៅតាមលទ្ធិជំនឿនៃអ្នកកាន់សាសនាផ្សេងផ្សេងគ្នាយើងមិនអាចបន្ទោសថាអូធ្វើអញ្ចេះនឹងវាអត់ត្រូវធ្វើអញ្ចេះបន្តត្រូវអត់ទេវាជាទំនៀមទម្លាប់ណាប៉ុន្តែយើងត្រូវមាននៅបញ្ញាសមាទិដ្ឋិនឹងគឺយើងពិចារណាថានៅពេលដែលយើងបូជាដោយព្រះអគីយើងអាចមានធាតុអ្នកមានគុណរបស់យើងណាយោធាទាំងឯងមកតម្កល់ទុកកន្លែងចាក់ដីឬក៏នៅផ្ទះបន្តភិកច្រើនមានណាហ៊ានយោធាមក
តំកល់ទុកនឹងផ្ទះទេព្រោះខ្លាចខ្លាចនឹងម្យ៉ាងហើយមួយទៀតគឺមិនត្រូវទៅតាមទំនៀមទម្លាប់ចាស់ចាស់ដែលគាត់តែងតែប្រាប់ថាមិនឲ្យទុកធៀបណាអ្នកណាមួយទុកក្នុងផ្ទះទេខ្លាចវាមិនសូវសុខអានេះចំណើទេបើថានិយាយទៅតាមធัวព្រះអង្គអត់មែនទេអត់មែនទេយើងទុកចិត្តដីក៏បានទុកនឹងផ្ទះក៏បានណាសំខាន់យើងថារក្សានៅធៀបនឹងឲ្យល្អទៅកុំឲ្យបាត់បង់ណាជួនកាលដាក់ទុកចិត្តដីទៅច្រឡំធៀបគ្នាដល់ពេលច្រឡំធៀបគ្នាមិនដឹងថាធ្វើម៉េចបានវិញហ្នឹងហើយយើងយកអីមកតំណាងក៏បានដែរញាតិញោមយកធៀបអ្នកផ្សេងមកតំណាងជាធៀបអោម្ដាយយើងក៏បានដែរសំខាន់យើងនិយាយឲ្យចំឈ្មោះថាធៀបនេះគឺសុំតំណាងធៀបឪពុកឈ្មោះខ្ញុំណែតំណាងបានទោះទៅហោយើងដាក់ធៀបក្នុងចិត្តដៃទៅធៀប100មនុស្សវាច្រឡំគ្នាវាយូរហើយអញ្ចឹងច្រឡំគ្នាទៅយើងមិនដឹងធ្វើម៉េចតើមកតើគួរធ្វើយ៉ាងណាបានត្រូវឬក៏ម៉េចអីចឹងណានឹងយើងអាចយោធាអ្នកផ្សេងមកក្តាប់ដាក់នៅក្នុងកោតក៏បានសំខាន់យើងតំណាងថាធាននេះគឺជាធាតឪពុករបស់ខ្ញុំឈ្មោះនេះថ្ងៃក្រោយសរសេរឈ្មោះដាក់ក្នុងនឹងដើម្បីកុំឲ្យភ្លេចណាដល់នឹងយើងអាចឧទ្ទិសអានឹងកិច្ចនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងប្រពនៅក្នុងគម្ពីរមួយគឺសង្គិលកៈសូត្រក្នុង3ដកលេខដូចជា19បើ19 16មកផ្លេចដោយព្រះអង្គប្រពជាមួយនឹងសង្កហធัวទី5គឺពេលដែលឪពុកម្ដាយស្លាប់បាត់បង់ជីវិតកូនចៅប្រុសស្រីត្រូវយកធាតុឬក៏នឹកឃើញគុណនឹងយកមកធ្វើបុណ្យតក្កណានុប្បទានណានឹងព្រះអង្គសរសើរបុគ្គលណាដែលឆ្លៀសវ័យនឹកឃើញនូវគុណដែលឪពុកម្ដាយធ្លាប់មានហើយធ្វើបុណ្យតបទៅគាត់មិនថាធ្វើបន់ខែអីក៏ដោយខែភ្លឺក៏ដោយខែងងឹតក៏ដោយមិនខុសទេណាប៉ុន្តែយើងធ្វើបន់ខែភ្លឺវាល្អជាងពីព្រោះខែភ្លឺយើងកំពុងម្ដាយយើងនៅរស់ធ្វើទៅល្អជាងណាឥឡូវអ្នកចូលមើលច្រើនណាមើលក្នុង Facebook ណាយន្តយោមនេះប្រហែលអ្នកនៅ Facebook ច្រើនរាប់រយរាប់ពាន់នាក់ណាអញ្ចឹងដល់ពេលដែលយើងយល់ឃើញថាធ្វើអញ្ចឹងទៅវាបានផលទៅយើងក៏ធ្វើតតគ្នាមកដល់ពេលគេសួរថាធ្វើអញ្ចឹងតើអ្នកណាបង្គាប់យើងធ្វើតាមពុទ្ធសាសនាយើងបូជាដោយព្រះអគីសាសពសួរថាបានអីជាគោលអានខ្ញុំមានកម្ពីធัวគោលអានកាលព្រះអង្គក៏ព្រះអង្គបូជាព្រះអគីដែរដឹងហើយគណៈព្រះរហន្តដូចព្រះសរិយបុត្រព្រះមហាមុគលានរេវតៈទេអីនឹងសត្វជាព្រះរហន្តកំពូលកំពូលណាញាតិញោម
សតនិហោះហើរលើអាកាសជ្រែកដីបានណាព្រោះតែសម្រាប់នៅគុណធម៌ជិនខ្ពស់នឹងដែលអស្ចារ្យកាលសម័យព្រះពុទ្ធកាលណាសំបីពួកយៈដែលថាខ្លាំងខ្លាំងមានរិទ្ធខ្លាំងខ្លាំងពួកស្ដាច់មីស្ដាច់អីនឹងក៏ឡងបញ្ចាញ់ព្រះសម្មាសម្ពុទ្ធយោជ័យជំនះលើព្រះអង្គក៏មិនអាចទៅរួចដែរពីព្រោះអីព្រោះព្រះអង្គមាននៅណាបារមីនៃការកសាងនឹងយូរហើយថាទានបារមីអន្សមមួយច្រើនណាស់ដឹងអញ្ចឹងបានអាត្មាចង់លើកឡើងថាពិធីទាំងអស់នេះក៏អាត្មាធ្លាប់និយាយដែរតាមបនសពនិមួយនិមួយនេះគឺញោមឧបាសកនៅកែវសូត្រហ្នឹងក៏គាត់អាយុគាត់ច្រើនដែរណានេះ83ឆ្នាំបើយើងនិយាយតាមពុទ្ធដីកាគាត់មានបុណ្យច្រើនបុណ្យខ្ពស់ព្រោះអាយុរបស់មនុស្សតែ74ឆ្នាំទេត្រូវស្លាប់អាយុខៃតែពេលយើងលើសពី74ឆ្នាំឡើងទៅបុណ្យខ្ពស់ណាស់ព្រះសម្មាសម្ពុទ្ធបច្ចុប្បន80ឆ្នាំទេបរិនិព្វានប៉ុន្តែមិនមែនព្រះអង្គអស់អាយុណាស្ដេចមីស្ដេចមីហ្នឹងហើយមីហ្នឹងទៅរតនីព្រះអង្គនៅសាមណៈសំគួរហើយនៅយូរទៅអីទៀតហ្នឹងហើយឆាប់ប្រិនិព្វានទៅទៅបានព្រះអង្គក៏យល់ព្រមតាមការសន្យារបស់មីហ្នឹងមិនអីទេ3ខែទៀតតថាគតនៅប្រិនិព្វានហើយ3ខែទៀតតែបើកុំមានមាននឹងរតនីព្រះអង្គឲ្យព្រះនិព្វានណាយើងអាចបានឃើញព្រះសម្បាសម្ពុទ្ធរហូតដល់សពថ្ងៃនេះព្រោះអាយុព្រះអង្គងាយអស់ទេណាប៉ុន្តែចង់និយាយថាកតបកិច្ចព្រះនឹងអស់ហើយអត់មានត្រូវបំពេញទៀតទេព្រះសម្បាសម្ពុទ្ធបើយើងនិយាយថាចាប់ពីព្រះអង្គត្រាស់ដឹងជាអនុត្តរសម្មាសម្ពោធិញ្ញាណទៅព្រះអង្គអត់មានបំពេញបុណ្យសន្សំបុណ្យអីទៀតទេអត់មានទេគឺជាកតបកិច្ច45ព្រះវស្សាកតបកិច្ចណាយើងបានជាអ្នកធ្វើបុណ្យនៅយើងរាល់ថ្ងៃទាំងអស់គ្នានឹងមកថាអាត្មាមកថាញាតិញោមគឺកំពុងតែបំពេញបុណ្យកសាងបុណ្យដើម្បីឲ្យបានសម្រេចនូវគុណធម៌ដូចជាព្រះរយៈបុគ្គលនឹងប៉ុន្តែសេចក្តីស្លាប់នេះមិនអាចប្រមាថបានទេញាតិញោមកុំប្រមាថថាមិនស្លាប់កុំប្រមាថអីសោះខ្ញុំនៅក្មេងខ្ញុំណ៎អាចរស់នៅបានយូរប៉ុណ្ណេះប៉ុណ្ណោះអីមិនអាចព្រោះសេចក្តីស្លាប់នឹងមើលអត់ឃើញទេណាយាយមើលអត់ឃើញទេជួនកាលលោកអង្គខ្លះទៅជិះដើរទេសនាទៅជួនកាលទៅគ្រោះថ្នាក់អីចឹងទៅហ្នឹងហើយឬក៏ជួនកាលយើងដើរធ្វើបន់អ្វីមួយទៅគ្រោះថ្នាក់តាមផ្លូវឬក៏ដើរទៅណាអីគ្រោះថ្នាក់ស្លាប់ទៅយើងមិនអាចមើលឃើញទេពាក្យមួយនិយាយថាសង្ខារធัวទាំងឡាយមិនទៀងមិនពិតមានកិរិយាកើតឡើងនិងវិនិច្ឆ័យទៅវិញជាធម្មតារំលែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបានដល់នៅសក្តិសពគ្រប់យ៉ាងណាអញ្ចឹងសង្ខារធัวទាំងឡាយមិនទៀងទេមិនទៀងទេមិនទៀងយ៉ាងម៉េចញាតិញោមមិនទៀងគឺយើង
មិនដឹងថាយើងស្លាប់នៅពេលណាស្អែកឬក៏ថ្ងៃនេះឬក៏ម៉ោងក្រោយទៀតអត់ដឹងទេណាហើយទៀងដែរនោះគឺថាសត្វលោកទាំងអស់គឺទៀងដែរនឹងស្លាប់សត្វលោកទាំងអស់ព្រះអតិទេពទេវតាព្រះសង្ឃអ្នកចេះមុនអាគមអូមអាមក្តាមដុតខ្លាំងប៉ុណាក៏ដោយទីបំផុតនៅតែស្លាប់នៅតែស្លាប់ណែប៉ុន្តែកុំប្រមាថាយើងពូកែអត់ស្លាប់ទេពូកែកុំអីសោះពីព្រោះមច្ចុរាជមិនអាចដើម្បីនឹងយើងនឹងទៅអួតអាងបានទេមច្ចុរាជឈឺចង្កេះមច្ចុរាជណែសេនាមច្ចុរាជសេនាបរិវាមច្ចុរាជសក់រាំងស្កោស្កោសេនាមច្ចុរាជណែអាត្មា32ហើយចិត្តស្កោហើយហ្នឹងហើយអញ្ចឹងហើយអានេះគឺជាសេនាដែលចង់បញ្ជាក់យើងថាចាស់ហើយមុំដូចថាកំពុងតែទៅណាទៅបន្តិចតិចណាទំពាស៊ីអាយុជីវិតយើងតិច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 ណាពេលស៊ីជីវិតយើងណែប្រៀបដូចជាទឹកជីវិតយើងណាយើងអាចយកចង្គៀងឬអីមួយបញ្ឆេះបើប្រេងនៅបញ្ឆេះវានៅតែឆេះតែបើប្រេងអស់បញ្ឆេះនឹងក៏រលត់ដែរអញ្ចឹងបានគេឲ្យយើងពិចារណាថាសង្ខារធัวទាំងឡាយមិនទៀងមែនពិតមិនទៀងទេប៉ុន្តែដោយមានបរិជាហ្មងលោកប្រមាទព្រះជាហ្មងនឹងប្រមាទព្រះបាទសុបពុទ្ធខាងព្រះ2ខខទី1ព្រះពុទ្ធជាម្ចាស់តបុះហើយមិនគួរណានាំកូនយើងទេវទត្តតបុះទេនឹងខទី1ខទី2ហេតុអ្វីបានជាសាមណគោដមរត់ចោលកូនអញតបុះគំនុំចងពីព្រះតាំងពីព្រះអង្គចេញទៅបួសម្លេះព្រះបាទសុបពុទ្ធខឹងព្រះពុទ្ធរហូតចងកម្មចងពីព្រះណែអញ្ចឹងណាប៉ុន្តែដោយអួតអាងថាខ្ញុំមិនអាចស្លាប់ជាដាច់ខាតយើងជាព្រះរាជាដ៏អង់អាចគ្មានថ្ងៃស្លាប់ឡើយថែមទាំងរៀបរៀងព្រះសម្មាសម្ពុទ្ធញាតិញោមមិនអោយព្រះអង្គបំពេញពុទ្ធកិច្ចឡើយព្រះអង្គចង់ទៅបិណ្ឌបាតក៏រៀបរៀងព្រះអង្គចង់ទៅទេសនាណាក៏រៀបរៀងទាំងអស់មិនអោយព្រះធ្វើអ្វីកើតមានអីព្រះសម្មាសម្ពុទ្ធព្រះអង្គត្រឡប់មកវត្តវិញដូចជានៅក្នុងវស្សាទីប៉ុន្មានចេះដូចជាវស្សាទី15វស្សាទី15នឹងព្រះអង្គគង់នៅក្នុងវត្តនិក្រូធារាមវស្សាទី15ពុទ្ធកិច្ចវស្សាទី15និក្រូធារាមអញ្ចឹងទៅពេលនោះឯងគឺជាពេលដែលព្រះអង្គត្រឡប់មកវត្តវិញព្រះអង្គសម្ដែងទៅអនន្តអនន្តហើយអនន្តព្រះជាព្រះបាទសុបពុទ្ធ
រៀងរៀងតថាគតមិនឲ្យតថាគតសម្រេចប្រយោជន៍7ថ្ងៃទៀតព្រះបាទសុពពុទ្ធត្រូវធរណីស្រូបត្រូវផែនដីស្រូប7ថ្ងៃទៀតទេមានអីបរិយាជាព្រះបាទសុពពុទ្ធក៏បញ្ជូនចារកិច្ចពាក្យចារកិច្ចនេះយើងមកពីពាក្យថាអ្នកសើបណាចារកិច្ចអ្នកសើបការបញ្ជូនអ្នកសើបការឲ្យទៅសើបទៅដឹងថាអូព្រះអង្គព្យាករថា7ថ្ងៃទៀតយើងត្រូវធរណីស្រូបណាមានអីទៅព្រះបាទសុពពុទ្ធក៏អញអត់ខ្លាចទេព្រោះអីអានខ្លួនឯងមានប្រាសាទជាន់ទី7ឡើងទៅលើជាន់ទី7លាប់លើនេះញោមអាទេញឹកញាប់ដែរណាជាន់អាទេខ្លៃខ្លៃណាទេយូរបន្តិចប៉ុន្តែមើលតែមេឃទេបងមើលតែនោះហើយណែសមមើលទេណងមើលតែមេឃទេមេឃមកដាក់មេផាយប្រឹកអញ្ចឹងក៏ព្រះបាទសុពពុទ្ធនឹងឡើងទៅជាន់លើប្រាសាទហើយឲ្យអ្នករាជបរោះមានធំធំនឹងទៅការពារដែរដល់ពេលដល់ថ្ងៃទី7សេះមង្គលសេះមង្គលរបស់ព្រះបាទសុពពុទ្ធនឹងក៏ស្រែកយំមែនទែនបងស្រែកយំជុំវិញប្រាសាទនឹងស្រែកព្រះបាទសុពពុទ្ធឮសេះស្រែកទៅសេះមង្គលស្រែកទៅក៏ភ្ញាក់ផ្អើលបើកទ្វារតែពិតមិនមែនបើកទ្វារទេទ្វារនឹងបើកដោយខ្លួនឯងចន្ទើកែវដែលបញ្ជាឲ្យគេនឹងយកចន្ទើចាញ់នឹងគឺថាចន្ទើនឹងមានលំនឹងដោយខ្លួនឯងវិញកើតឡើងដោយខ្លួនឯងវិញណែប្រៀបដូចមនុស្សកោចេះនិយាយបានណាណាមនុស្សខ្វិនអាចដើរបានត្រង់ផ្លឹងអញ្ចឹងទៅដល់ពេលហ្នឹងស្រាប់តែគេអត់ខាត់ពរាជានឹងទេពរាជានឹងចោះដើរទៅដល់ដីព្រោះកាលណាចោះដីភ្លាមធរណីស្រូបភ្លឹបស្រូបចុះទៅអត់មានអ្នកណាខាត់សោះបានធរណីនឹងហែកស្រូបព្រះបាទសុពពុទ្ធនេះប្រមាទចំពោះព្រះអរហន្តហើយមើលងាយថាសក្តិស្លាប់អត់មានហើយណាមួយសក្តិស្លាប់នឹងមិនអាចមកបៀតបៀនបានអញ្ចឹងបានយើងគាត់ថាទោះបីជាមនុស្សអស្ចារ្យឬក៏ពរាជាឬក៏នាមើណាមាត់យើងទាំងអស់គ្នាក៏មិនអាចកិច្ចផុតអំពីត្រៃលក្ខធម៌បានដែរដូចចាំងទុក្ខអនត្តានេះគឺជាត្រៃលក្ខធម៌ដែលយើងមិនអាចកិច្ចផុតបានតែងតែមានសក្តិស្លាប់ទុក្ខអនត្តាមិនមែនជារបស់ខ្លួនដូច្នេះសរុបមកមុននឹងយើងឬក៏ពេលដែលយើងមិនដឹងថាយើងស្លាប់នៅពេលណាមួយយើងត្រូវតែកុំភ្លេចកុសលកុំភ្លេចឲ្យសោះកុសលធម៌ធ្វើល្អទៅធ្វើបុណ្យចាំបានឃើញញាតិញោមគាត់តែងតែយកចិត្តទុកដាក់ក្នុងការខ្វល់ខ្វាយរឿងប្រសងខ្វល់ខ្វាយរឿងលោករៀនសូត្រនេះសត្វតែជាទួបុណ្យពិតប្រាកដទួបុណ្យពិតប្រាកដកើតនៅលើទង្វើមនុស្សពាក្យទង្វើនឹងគឺថាទង្វើនៃការធ្វើតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តចិត្តល្អចេះយកអាសាគ្នាឃើញទេសំបីតែញោមសាច់ញាតិរបស់ញោមណាឧបាសកសូត្រ
មានសក្តីទុកអ្នកចិត្តខាងខ្វល់ខ្វាយទោះបីជាមិនជួយអីធំដុំបានត្រឹមតែមកជួយណាចាត់ចែងលើកនេះលើកនោះក៏អាចធូរស្បើយពីទុកមកគ្រាដែរព្រោះឃើញញាតមកជួយឈឺឆ្អាលញាតញោមអ្នកជួយក្នុងកម្មវិធីបុណ្យសពបានផលច្រើនណាស់បានផលច្រើនអានេះអាត្មាមិនទាន់និយាយដល់មនុស្សណាគ្រាន់តែយោសាកសពសត្វសត្វឆ្មាសត្វឆ្កែសត្វអីនឹងក៏ដោយយោទៅកប់យោទៅបូជាអីកន្លែងណាក៏ដោយបានផល10000កាប់មួយកាប់ហើយសាកសពមនុស្សមនុស្សធម្មតាបានផល20000កាប់ដង្ហែសពអ្នកមានសិលក្រហួសដែលតែអ្នកមានសិលបានផល50000កាប់សែនកាប់ដង្ហែសពព្រះសង្ឃទៅបូជាកន្លែងឈាបនដ្ឋានបានរាប់សែនកម្មរាប់មកនេះគឺជាអានិសង្ឃដែលយើងខ្វល់ខ្វាយចូលរួមដង្ហែជាថ្ងៃចុងក្រោយគេថាជូនដំណើរថ្ងៃចុងក្រោយហើយសាកសពហើយត្រូវពិចារណាសបោភ្លៀងផងណាសបោភ្លៀងដែលគេចងភ្ជាប់នឹងមឈូសត្រូវពិចារណាផងហេតុអីបានគេត្រូវចងសបោភ្លៀងនៅនេះនៅមានតើខ្ញុំញោមណានៅមានហ្នឹងហើយស្មានដែរបានហែអត់ដែរអត់ឃើញអាចាឥឡូវខ្ញុំអត់បានប្រោអើហ្នឹងហើយសបោភ្លៀងហ្នឹងគឺជាតំណាងឬខ្សែអីក៏បានតំណាងខ្សែជាតំណាងចងភ្ជាប់សត្វលោកមិនឲ្យរើខ្លួនបានណាចងភ្ជាប់នេះសតេជីហាត់ផលហើយប្រាជ្ញលាយទៀតមានពិធីប្រាជ្ញលាយទៀតពិធីប្រាជ្ញលាជនៅមានដែរមែនទេមានអត់ចោលបានទេណាកុំចោលប្រាជ្ញលាជហេតុអីបានគេប្រាជ្ញលាជបោះសបះនៅលើផានដីពីព្រោះជាអំណះអំណាងឲ្យកូនចៅចំនួនក្រោយនឹងយល់ឃើញថាលាជដែលបាចសកបោះពេញផានដីគឺយើងពិចារណាដីទឹកភ្លើងខ្យល់ពិចារណានៅឆ្អឹងរបស់យើងនោះឆ្អឹងរបស់យើងបើកុំរលាយកាត់ជាដីទឹកភ្លើងខ្យល់ម្នេះឲ្យកោពេញណាដីអនុមោទនាអរគុណច្រើនដែលបានភ្លៀងចាប់ចោលជាការលើកឡើងសម្ដែងពធទេសនាមានប្រមាណប៉ុណ្ណេះសន្និបាតថាចប់ទាំងតែមនុស្សម្ចាស់សូមប្រមែប្រមូលកងការមហាកុសលដែលកើតឡើងអំពីធម្មទានទេសនាក្នុងថ្ងៃនេះសូមឧទ្ទិសជូនដល់ញោមបាសតកែវសូត្រដែលគាត់បាននិច្ចកម្មទៅការលោកខាងមុខប្រសុំឲ្យគាត់បានទទួលនៅឋានមនុស្សផលដែលកើតឡើងអំពីធម្មទានក្នុងថ្ងៃនេះសូមឲ្យគាត់បានទទួលហើយក៏ត្រេកអរនៅមហាកុសលហើយឲ្យពលកូនចាំប្រុសស្រីសុខសប្បាយរស់ស៊ីទូទានមានបានមួយចំណែកក៏សូមជូនបងដល់ញាតិញោមប្រុសស្រីទាំងអស់គ្នាដែលបានជើញមកចូលក្នុងថ្ងៃនេះបានរួចផុតចាកទុក្ខគ្រប់គ្នាសូមអរគុណទានីអរគុណទានីបង
បាទបាទបាទអន្តេយោកាលិតោកោសោបុន្ទោអមតកំមហន្តំមេយោកាលិតោរមមអមតតំមេមន្តំកេយោកាលិតោសង្ឃោអមតកំមេមន្តបាក់ចំសុំលើនៅបច្ច័យ4 8វេនៅបច្ច័យអស់លោក1កាន1ទឿនអា1កាន1ទឿនចូលមកទៅទីនេះ1អាអញ្ចឹងសូមធ្វើកិច្ចសង្ខេបតបីមួយណាគ្រប់គ្នាហើយចាំសូមមួយសម្រួលកាយប្រមូលអារម្មណ៍ធ្វើកិច្ចពេលនៅបច្ច័យចូលតទៅព្រះទៀននៃយើងខ្ញុំទាំងឡាយនេះតើបានបូជាហើយ